I never made it, but I know what it takes. I'm motivated by a mix of emotion. Got my state. សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង VTUBE បាទថ្ងៃនេះ VTUBE សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបទិញអ៊ីនធឺណិតបាទរបស់ប្រព័ន្ធ Seatel 018បាទគឺយើងចំណាយត្រឹមតែ$1ទេគឺយើងអាចទិញអ៊ីនធឺណិតវារហូតបានទៅដល់ 10G ឯណោះហើយការ link អ៊ីនធឺណិតរបស់វាបាទពិតជាលឿនមែនទែនប្រព័ន្ធ Seatel 018ហ្នឹងបងប្អូនទាំងអស់គ្នាអូខេឥឡូវយើងចូលទៅទិញអ៊ីនធឺណិតទាំងអស់គ្នាបាទឥឡូវយើងចូលមកកន្លែង call នេះមកសម្រាប់បងប្អូនទាំងអស់គ្នាដែលថាគាត់បានបញ្ចូលលុយហើយក៏អត់បានដឹងថាទិញកញ្ចប់អ៊ីនធឺណិតហ្នឹងគឺទិញបែបម៉េចគឺបងប្អូនទាំងអស់គ្នាចុចបាទ1800ផ្កាយហើយនឹង333បាទផ្កាយទៀតមកបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនមើល1800ផ្កាយ333ផ្កាយបាទហើយបងប្អូនចុចបញ្ជូនមកបងប្អូននឹងភ្ជាប់ជីបងប្អូនទាំងអស់គ្នាគឺរយៈពេល1អាទិត្យចំណាយត្រឹមតែ$1តែប៉ុណ្ណោះហើយសូមអធិស្ឋានផងដែរនិយាយរៀងទៅ10ទៅរស់ទីហើយបងប្អូនទាំងអស់គ្នាបាទឥឡូវយើងរងចាំមួយផ្លែតសិនមកវាកំពុងតែដំណើរការភ្ជាប់ឲ្យយើងហើយបាទអូខេឥឡូវនេះវាលោតមកហើយបងប្អូនទាំងអស់គ្នាបាទឥឡូវយើងចូលទៅមើលមើលបាទឥឡូវខ្ញុំចូលទៅក្នុង message បាទគេដាក់congrats បាទ data packet បាទ one data successful បាទគឺនេះបងប្អូនទាំងអស់គ្នាអញ្ចឹងគឺយើងភ្ជាប់បានជោគជ័យហើយ10G អញ្ចឹងគេឲ្យយើងឆែកចំនួនG របស់យើងតែយើងអាចឆែកមើលបាននេះគឺ1800ផ្កាយ52ផ្កាយអញ្ចឹងឥឡូវខ្ញុំចេញមកវិញឥឡូវខ្ញុំឆែកមកបាទ1800ផ្កាយបាទ1800ផ្កាយ52ផ្កាយអញ្ចឹងយើងចុចបញ្ជូនមកបងប្អូនទាំងអស់គ្នាបាទឥឡូវវាលោតមកហើយនេះលោតមកហើយខ្ញុំចុចចូលបាទនេះគឺចំនួននេះគេដាក់ your internet balance is បាទនេះគឺចំនួនគឺបាទ 10G បងប្អូនទាំងអស់គ្នា 10G កបៃអញ្ចឹងបងប្អូនទាំងអស់គ្នាដែលថាបានមើលវីដេអូរបស់ខ្ញុំមួយនេះហើយបាទហើយក៏កំពុងស្វែងរកវីដេអូរបស់ខ្ញុំមួយនេះសូមកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង ជាមួយនឹង VTUBE ទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ